សម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវេតោអរហតោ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 សម្មាសម្ពុទ្ធស្សៈទួយស
ชื่อตามเอกสารมันจ้อจ้อมีไส้ไอ้คือในการตกแต่งคือสะอาดឯនៅអត់តានមានវាអត់មានកត់មានអីទេហ្នឹងហើយមកຕົកទឹកហើយនៅពាក់ឡៃឈៀងឡៃអី1000 2000អីខែមៀតព្រោះបនការប្រាក់មូលចៃសងគេតិចតួចឹងទៅព្រោះមិនចេះកូនណៃចេះឯមូលហ្នឹងឯងគំការស្អាតដល់បានមីចូលរួមការមានបច្ច័យ53000ស្រលាសំណាងបានអើយប្រសងនឹងបងឯងសូមសិទ្ធពុជ័យស្រីសុស្ដីដល់យើងប្រុសយើងស្រីប្រុសកថាញាទាំងអស់ហើយបាទសិទ្ធិសុខសិទ្ធិចម្រើនសម្បត្តិបីសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអជាព្រះនិព្វានម្ចាស់ទានបថ្នានៅសម្បត្តិយ៉ាងណាបានដូចសិទ្ធិបថ្នាសពីយាវវាយានសពរងគោវិញ្ញាសទុគានទេពវត្តបណ្ឌរាយោយ៉ាងវងទេវញ្ញាណោចន្ទារោធម្មាវត្ថនេអាយវណ្ណោសំខាន់ព្រះឡាំស្ទឹងរុលញាតិញោមអាចជួយចូលរួមបានតាមកម្លាំងទីចាស់ខ្លៅញាតិញោមតាមតុបតែប្រាក់សត្វលុយ